ទៅសុបាសាពេងជិះឆឹងតែម្ដងហូបម្លងជួនបាល់មកសុកចិត្តស្មីទៅជួនត្រង់នេះអត់ដល់សើទេបាទជូលៀនវិលៀមយ៉ាងណាដែរជូលៀនវិលៀមកាត់ទៅសុកចិត្តស្មីសុបាសាដេញយកបាល់ដោយណារងកាកាតាពេងដល់នេះអូយបាទមានធំណាស់សុបាសានេះមិន ត្រង់នេះពិនស្រែនទុកអត់បានល្អទៀតចំ Thank you.
the pattern of my lord, they some here. Tsubasa, Sarat. Lấy những bơ cà lê mà mi ta đi trong đi chấm sắp bố toát bụng chưa đi trong bao tiền bay qua đời.